អភិបាលខេត្តកំពង់ឆ្នាំងនិងអ្នកតំណាងរាស្ត្រដឹកនាំក្រុមការងារចុះសួរសុខទុក្ខប្រជាពលរដ្ឋនិងគ្រួសារអតីតយុទ្ធជននៅស្រុកសាមគ្គីមានជ័យអាយុដំសុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងនិងលោកជំទាវកាច័ន្ទមនីអ្នកតំណាងរាស្ត្រកន្លងទៅថ្មីថ្មីបានអញ្ជើញចុះសួរសុខទុក្ខនិងនាំយកអំណោយឧបត្ថម្ភជូនអតីតយុទ្ធជននិងក្រុមគ្រួសារដែលកំពុងរស់នៅនិងអាស្រ័យផលនៅក្នុងតំបន់ដីសម្បត្តិសង្គមគិច្ចអតីតយុទ្ធជនក្នុងភូមិអូកាខំឃុំក្រាំងលវាស្រុកសាមគ្គីមានជ័យជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋនិងបងប្អូនអតីតយុទ្ធជននាឱកាសនោះឯកឧត្តមសុនសវណ្ណរិទ្ធអភិបាលខេត្តបានផ្ដាំផ្ញើការសួរសុខទុក្ខពីសម្ដេចធិបតីនាយករដ្ឋមន្ត្រីក្នុងមនោសញ្ចេតនានិងរលឹកនិងគោរពស្រឡាញ់ដ៏ជ្រាលជ្រៅយ៉ាងក្រៃលែងមកដល់បងប្អូនប្រជាពលរដ្ឋនិងបងប្អូនអតីតយុទ្ធជនរបស់យើងផងដែរឯកឧត្តមអភិបាលខេត្តបានណែនាំបងប្អូនប្រជាពលរដ្ឋនិងបងប្អូនអតីតយុទ្ធជនទាំងអស់ឲ្យបានជ្រាបនៅព័ត៌មានខ្លះៗដែលបានកើតឡើងរយៈពេលប៉ុន្មានថ្ងៃនេះដោយសារមានការបំផុសបំផុលនិងញុះញង់ពីក្រុមជ្រុលនិយមមួយក្តាប់តូចដែលពួកគេបានជំទាស់ទៅនឹងផែនការអភិវឌ្ឍរបស់រាជរដ្ឋាភិបាលនៅតំបន់ភូមិភាគឦសានពួកគេមិនត្រឹមតែជំទាស់ទៅនឹងផែនការអភិវឌ្ឍរបស់រាជរដ្ឋាភិបាលប៉ុណ្ណោះទេថែមទាំងញុះញង់ឲ្យពលរដ្ឋចូលរួមផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់របស់យើងទៀតផងតែដោយប្រជាពលរដ្ឋរបស់យើងមានការយល់ដឹងនិងមានជំនឿយ៉ាងមុតមាំទៅលើរាជរដ្ឋាភិបាលពិសេសគឺសម្ដេចតេជោហ៊ុនសែនដែលសម្ដេចជាថ្នាក់ដឹកនាំប្រកបដោយគតិបណ្ឌិតដែលសម្ដេចបានលះបង់អាយុជីវិតនិងសាច់ស្រស់ឈាមស្រស់ក្នុងការរំដោះប្រទេសជាតិពីរបបប្រល័យពូជសាសន៍ប៉ុលពតនិងបានកសាងនូវសុខសន្តិភាពព្រមទាំងបានធ្វើការអភិវឌ្ឍប្រទេសជាតិនៅគ្រប់វិស័យតាំងពីបាតដៃទៅទេរហូតដល់ប្រទេសជាតិរបស់យើងមានភាពសុខសบายមានសុខសន្តិភាពប្រជាពលរដ្ឋរស់នៅជួបជុំក្រុមគ្រួសារប្រកបដោយភាពសុខដុមរមនារហូតបច្ចុប្បន្នហេតុនេះមិនមានពលរដ្ឋណាម្នាក់ស្ដាប់តាមការបំផុសបំផុលនិងញុះញង់របស់ក្រុមជ្រុលនិយមមួយក្តាប់តូចទាំងនោះទេទើបធ្វើឲ្យផែនការរបស់ពួកគេត្រូវបានបរាជ័យក្នុងនាមថ្នាក់ដឹកនាំនិងក្នុងនាមកងកម្លាំងប្រដាប់អាវុធទាំងអស់បដិញ្ញាយ៉ាងមុតមាំដោយនៅតែខិតខំបន្តថែរក្សាការពារសុខសន្តិភាពជូនប្រជាពលរដ្ឋឲ្យបានជាដាច់ខាតដើម្បីប្រជាពលរដ្ឋបន្តរស់នៅក្នុងសុខសន្តិភាពនិងភាពសុខសบายជារៀងរហូតនឹងមិនបណ្ដាច់បណ្ដោយឲ្យជនណាម្នាក់មកបំផ្លិចបំផ្លាញនៅសុខសន្តិភាពនិងការអភិវឌ្ឍរបស់រាជរដ្ឋាភិបាលបានឡើយ